សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីពិតជារំភើបណាស់សំដេចកតិប្រិតបណ្ឌិតដោយការអនុត្រឡាញ់ពេញបានផ្ដល់គ្រឿងឧបភោគនិងថវិកាមួយចំនួនដល់ក្មេងៗទាំងបីដែលប្រណាំងកង់ ដោយក្តីអាណិតអាសូរនិងមើលឃើញពីការតស៊ូក្នុងជីវិតនៅរុស្សីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020នេះសម្តេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាចាត់ឲ្យសហការីចុះសួរសុខទុក្ខនិងលើកទឹកចិត្តព្រមទាំងនាំយកថវិកាមនុស្សធម៌ផ្ដល់ជូនកុមារចំនួន3នាក់ ដែលរស់នៅក្នុងគ្រួសារក្រីក្របានចូលរួមប្រកួតកីឡាប្រណាំងកង់នៅទីលានទួលម៉ូតូហោះព្រៃលៀមខណ្ឌជ្រោយចង្វារាជធានីភ្នំពេញកុមារាទាំង3នាក់នោះរស់នៅភូមិព្រៃតាគុងសង្កាត់ព្រៃតាសេងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញមានឈ្មោះពេជ្រធារ៉ាអាយុ13ឆ្នាំ ឈ្មោះសវណ្ណសាលីអាយុ14ឆ្នាំនិងឈ្មោះឈិនភិរមអាយុ9ឆ្នាំក្នុងនោះអ្នកស្រីម៉ែនេរីសុផាន់អគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាបាននាំប្រសាសន៍របស់សម្តេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជា ដែលផ្ដាំផ្ញើសួរសុខទុក្ខក្តីអាណិតអាសូរនិងកោសរសើរចំពោះការតស៊ូរបស់កុមារាទាំងបីនាក់ខាងលើនេះដែលមានឆន្ទៈស្រឡាញ់កីឡាហើយហ៊ានចូលរួមប្រកួតទោះដឹងថាខ្លួនមានត្រឹមតែកងកញ្ចាស់មិនថ្មីដូចគេហើយខោអាវចាស់ៗអត់មួកខ្លះក៏អត់ស្បែកជើងតស៊ូការលំបាកយកជ័យជំនះ លោកស្រីបានពំនាំនៅការលើកទឹកចិត្តពីសម្តេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដល់កុមារទាំងបីនាក់នេះជាគំរូមួយដល់កុមារនិងយុវជនដទៃទៀតដែលស្រឡាញ់វិស័យកីឡាប្រសើរជាងទៅប្រព្រឹត្តគ្រឿងញៀនល្បែងស៊ីសងឬទង្វើទាំងឡាយណាដែលសង្គមស្អប់ខ្ពើមទន្ទឹមនឹងនេះលោកស្រីក៏បានបន្តជំរុញលើកទឹកចិត្តដល់កុមារខាងលើនេះ ត្រូវខិតខំសិក្សារៀនសូនឲ្យបានពូកែដើម្បីអនាគតភ្លឺស្វាងចំណែកឯអាណាព្យាបាលត្រូវប្រឹងប្រែងប្រកបមុខរបរចិញ្ចឹមជីវិតបន្ថែមទៀនដើម្បីជីវភាពគ្រួសាររុងរឿងកុមារាទាំងបីនាក់និងក្រុមគ្រួសារបានសម្ដែងនូវការដឹងគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលបានលើកទឹកចិត្តនិងផ្ដល់ការសន្តោសប្រណី លើពីនោះពួកគាត់ក៏បានបដិញ្ញាអនុវត្តតាមការទូលមានរបស់មេដាមនុស្សធម៌ត្រូវខិតខំសិក្សារៀនសូត្រឲ្យបានពូកែធ្វើជាកូនល្អសិស្សល្អនិងជាពលរដ្ឋល្អនៅក្នុងសង្គមសូមជម្រាបថាដើម្បីជួយសម្រួលផ្នែកជីវភាពគ្រួសារកាកបាទក្រហមកម្ពុជាបានឧបត្ថម្ភដល់គ្រួសារកុមារនីមួយៗដោយទទួលបាន អង្គ1គីឡូក្រាម 2 ពីកេះត្រីខ១០កំប៉ុងខិត១ដោយក្នុងនោះរួមមានមុងភួយសារុងក្រម៉ាអាយឺនអាហារមួយកញ្ចំកាបូបស្ពាយមួយនិងថវិកាចំនួន500,000រៀលចាដោយការអនុត្តអាសូរសម្តេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជា បានផ្ដល់ជាគ្រឿងឧបភោគនិងថវិកាមួយចំនួនចំពោះកុមារាទាំងបីនាក់ដែលតស៊ូខំប្រណាំងកង់នៅលើទីលានទាំងដែលខ្លួនគ្មានសម្លៀកបំពាក់ត្រឹមត្រូវកង់ត្រឹមត្រូវដោយគាំទ្រកុមារលេងកីឡាមិនប្រព្រឹត្តអំពើផ្សេងៗដែលសង្គមស្អប់ខ្ពើមសម្តេចកតិប្រិតបណ្ឌិតក៏បានមានប្រសាសន៍ លើកទឹកចិត្តដល់កុមារទាំងបីក៏ដូចជាយកកុមារទាំងបីឲ្យក្មេងៗដទៃទៀតយកគំរូតាមដែលស្រឡាញ់កីឡានាំមកនូវសុខភាពកីឡានាំមកនូវកិត្តិយសដូចជាប្អូនៗទាំងបីចាហើយតេតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះ
Xong chạy subscribe nâng rụp cân đăng nằm bầy từ tuổi bàn bồ mến thamay thamay chìa bàn tỏ tiền. Xong ạ cún. Xong cổ rụp lìa.